សូមជម្រាបសួរសិស្សរបស់លោកគ្រូ Charles ហើយយើងកំពុងរៀនពីសៀវភៅនេះសៀវភៅ English Khmer Conversation បន្តែយើងនឹងរៀនពីមេរៀនមួយដែលមិនមែននៅក្នុងសៀវភៅយើងដោយសារយើងចង់ឲ្យយើងចេះស្គាល់សូរសំឡេងរបស់អក្សរ ABC ឈ្មោះគឺជា A B C D E បន្តែឈ្មោះអក្សរសំខាន់ទេសូរសំឡេងសូរសំខាន់ដូចគ្នាភាសាខ្មែរបើយើងនិយាយខុសដោយសារខ្ញុំបាត់ស្គាល់សូរសំឡេងរបស់កនិងខក៏គ្នាបើចេញសូរសំឡេងកបន្តែគួរតែចេញសូរសំឡេងខខ្ញុំនិយាយខុសពិបាកស្ដាប់តន់ដូចគ្នាដែរសម្រាប់ភាសាអង់គ្លេសនេះគឺជាហេតុផលដែលវាសំខាន់សម្រាប់ស្គាល់សូរសំឡេងរបស់អក្សរនីមួយៗសម្រាប់ ABC យើងអក្សរនីមួយៗចេញសូរសំឡេង1ឬក៏2ឬក៏3ឬក៏4មិនតែសម្រាប់យើងរៀនតែសូរសំឡេង2 okay so អក្សរមួយចំនួនចេញសូរសំឡេង2អក្សរមួយចំនួនចេញសូរសំឡេងតែ1សម្រាប់មេរៀននេះដូច្នេះសូមមើលអេក្រង់ហើយសូមនិយាយតាមខ្ញុំអូខេនិយាយដូចគ្នាខ្ញុំយើងនឹងចេញសូរសំឡេង2ឬក៏សូរសំឡេង1សូរសំឡេង A មាន2 A និយាយតាមលោកគ្រូ A B ចេញសូរសំឡេងតែមួយប C ចេញសូរសំឡេង2ខ សំឡេងទី2របស់អក្សរ C ដូចគ្នាសូរសំឡេងអក្សរ S ខ 1 អក្សរ D ចេញសូរសំឡេងតែមួយដយើងនិយាយដូចជាបមិនមែនមិនមែនខ្លាំងមិនតែតែបអក្សរ E ចេញសូរសំឡេង2សូមស្ដាប់ខ្ញុំ Eអក្សរ F ចេញសូរសំឡេង1 F អក្សរ G ចេញសូរសំឡេង2 Gអក្សរ H ចេញសូរសំឡេង1មិនមែនមិនតែតែអក្សរ I ចេញសូរសំឡេង2 I មិនមែន I អក្សរ J ចេញសូរសំឡេង1 J សូរសំឡេង J ដូចគ្នាសូរសំឡេងទី2របស់ G J អក្សរ K ចេញសូរសំឡេងតែមួយខមិនមែនខខ្លាំងមិនតែតែខអក្សរ L អក្សរ M អក្សរ N អក្សរ O ចេញ2 O R អក្សរ P មិនមែនមិនតែតែអក្សរ Q ខ្វះអក្សរ R អក្សរ S ចេញសូរសំឡេង2 Z
ษา T มันแม่นทะมันไปเต็กๆอักษร U U R สำเร็ง P U R อักษร Vอักษร W Wอักษร X X X มาลองเตี้ย X เช่นสำเร็ง K นัง S อยู่มวยគ្នា K มันตายล้วน X X อักษร Y เช่นสำเร็ง byยะ E I อักษร Z Z Z สำเร็งระบาอักษร Z โดยคีนี้นังสำเร็งตีปีระบาอักษร S Z โอเคแต่ปนัง so มีสาระสำคัญนำไปเช็คเช่นสำเร็งหนึ่งสควอลสำเร็งระบาอักษรในมวยคุณบังน้องระบาอย่างคือ how หนึ่งเช่นสำเร็งในมวยในอักษรล้วนดูที่ห้อ A A B K S D E E F G J H I E J K O R P Q R S Z T U A W X Y E I Z นี่คือเชื่อกำลังมาลูกครูดำไอสักระบาลูกครูนี่เย็นจังไอเช็คเชนสำเร็งเลื่อนสควอชมาเบียร์ไงสรู้สมัครยังนี่เย่หนึ่งอันหนึ่งสลับพิษอังเลยได้โอเคสมอากันลำหัดคือเชนสำเร็งอักษรในมวยพยามาลูกครูทัดหนึ่งพยามาลูกครูโอเคอากัน